เรื่องអូនមីងចង់តលេងអុំទុកភាគ1ខ្ញុំតលេងអុំទុកមកផ្លែសិនសម័យសិនណាហើយម៉ែសុំតលេងអុំទុកមកផ្លែតាមតែម៉ែទៅអត់ដល់ទៅចាក់ជើងបាក់កូនមើលបានម៉ែអកូនម៉ែទៅចាក់បាក់កូនមើលទៅហើយតលេងអុំទុកសិនហើយស្បែកណាស់ហើយស្បែកណាស់Hello បាយខ្លួនជើចេញពីពេរួមវិញចូលខ្លួនវិញអាជីអត់អីណាពុនភ្លោះមួយផ្នែកអូអត់អីដែរ